ដំបូងជាកូនប្រុសច្បងនៅក្នុងត្រកូលនាងស្រែបេដូមួយនេះជាប្រដាស្មោះស្នេហ៍ត្រៀមកូលួយដែរមិនចាញ់ទីអ្នកភ្នំពេញតែត្រូវរួមទុកប្រុសស្នេហ៍ស្រីមេប្រុសអ្នកមានប្រាក់កំពុងតែចោមស្រលាញ់ខ្ញុំអើយតើខ្ញុំត្រូវគូធ្វើមិនដូចវិញឲ្យនាងស្រលាញ់ឬត្រូវប្រមុនអាគុំអញ្ជើញគ្រូស្នេហ៍ដងស្ទឹងសង្កែលឹងថោងសារិកាអន្ទងចិន្តាឲ្យស្រងជីវ៉ាចាប់អារម្មណ៍ខ្ញុំគុំមើលឃើញឡើយ